얹고 있죠. องยนต์จำเริ่มประกาศมันโตเป็นจำเริ่มการในที่สามนาคาไอ้หนึ่งทั้งไอ้นี่องจำเริ่มมันโตสำหรับสักกรรมสักสี่เก้าจันทราเป็นจ็อบไอ้หนึ่งดำสำหรับสักกรรมดำมาดังระดับแบบนี้ได้เป็นท่าเสนียมปีทีซีซีพีปีร้อยเจ็ดสมุยไอ้กฎกฎทานในทั้งไอ้นี่สักสี่มันสนาสมนุ่ยปีบกกระลึกองกาทีพีโอดำไปช่วยพงเริงสมาร์ตได้กอดแล้วก็นำลงไปได้กอดก็ดอตะไคกรรมลูกตรีใส่กบฏที่ลาการปีสถานอภิบวัตเมียนอวัตเมียนพิกีนักบกกระได้องยมเรียก็เชื่ออย่าโจร่วมในขนมกัจจมากาสามนาคาไทยนี่ส่งกรบลบเทียนสำหรับสามนาคาขนมไงนี้กลามจีก็ส่งกอเคิงทากรบเพียกีเตียงอ้อในเรื่องใดนี้มีนวัตเมียนเลือกแรงแต่โลกอัตเทอร์เวกันไม่ทวีอันตรายจีกาเพียกได้โลกเกียร์สมพรวัตเมียนไอซามูลไฮสกปรกเพียบได้ไล่โลกนวลจีมีนวัตเมียนในบรรทุกคงคลุ้นขังกรามซานสามนาคานี้ดาวซามูลไฮสกปรกเพียบสะใส่ดาตรงหมดเราจะใครการบรรจบในขณะนี้คือโลกกายจันดาราโลกมีนวัตเมียนรุ่ยห้อยนึกนงบรรทบซาสามนาการีไอดามบันดังรถปะเป็นนี้ได้ตรงดอลหมกดอลสักไข่กำบรรทบคือดามบันดังได้มีนรหัสเนียมปีทีซีซีพีปีร้อยเจ็ดสิบมวยดามบันดังรูปนี้มีนวัตเมียนดังบรรทบรองจ้ำรองจ้ำกาก่อหาปีอังจนนุ่มเรียสมองคนลงทีนบ่าคนสมเชื่อโลกสนรนสมกรุบองค์สานกาสมกรุบลูกเทียนดอยยงตัวตามลิขิตบ่แปดประจำการเอาอีซีซีนี้ลูกนนชีกอดมีนกาชื่อแก่คลังเชียงรอดองไอ้ลอยกอดสมสมระนุ่งขังคราวจำนึงกอดนึงสิงเย่กระดาสมอันยานังนุ่งไปกล่าวไต่เตี้ยแล้วจำทัวตอนชุดกอดจะหาได้ลิขาหอดองถือลิขิตกิพิสังเลยนะขมายจูนเตาแข่งกลางที่เป็นเรื่องนี้เธอเริ่มต้นพายเพียดอดเปลสมระนั่งเธอจูนสมาคุณบ่าวคุณเมตวีบ่าวอังยมเรียบานรับสำนักส้มหรือบ่ลูกนุนชีได้บันทึกหลังตามระยะมีจะมีการเปลี่ยนแปลงปรากฏสมในตามด้านการจำนวนการสำนักการปีจำง่ายปีบรรทุกคมคลุนมวยทันในกรมซาสำนักการนี้ตามระยะสอดตัวสำหรับหยับปีสำนักการไงนี้ได้ลงนวลชี้และบังสุดมีบทเรียนในตัวขนมบรรทุกสำนักการนี้ในกรมมีจะมีการเปลี่ยนแปลงบันสัญญาทางนักบุกุลมาอ้อยจำเริ่มในลิขิตและบังสุดโจรวมสำนักการในตัวระบาดจนจับเจ้านวลชี้โยงตามบัตรหยับในวิถีไปถึงมวยปรามในประเทศติขนงอบตกหนึ่งกำหนดให้วินิจสกปรกระบบวิจัยบันดาลตัวบรรทุกวินิจไทยตัวสกปรกจนจับเจ้าในอบตกองยมเรียโยพร้อมนักอนุญาตจนจับเจ้าโดนจี้ในบรรทออตามด้านการจำนาการสำนักการปีจงไงปีบรรทุกคุมคลุนมวยทัดในกรมสารสำนักการนี้จำระยะอุปกรณ์สอตัวสำหรับระยะปีฝึกสำนักการเป็นมวยไงนี่ลูกนนทีและบังสุดโจร่วมในการจำนาการสำนักการได้ตัวในขนมบรรทุกสำนักการนี้ให้องจุบเรียดำเรือเอาไอ้กรมจะมีการไปกระไดลูกนนทีประกุลจูนบอกองจุบเรียเพลียมในเปียสมและบังสุดโจร่วมสำนักการได้ตัวขนมบรรทุกสำนักการได้เมียนเจ้าฮาเลคาหรือประดับสนามเรียมไหนอย่างฉบับล้อระบบลูกนนทีให้ประกอบเอาบกเล็กในสอตัวจอบประปอนสอตัวสำหรับจุดจับเจ้าดวงจีอาโจรุ่มหนึ่งตามด้านกิจกรรมนาคาสามนาคาปีจงไงปีประตูคมครูนมวยทัดนครสามนาคานี้ขนมลงปีในกิจกรรมนาคาสามนาคาสำหรับเป็นมวยไทยนี่มาเจอมันโตอังกฤษสมดอลวิทยาไปวิทยาจุนเตอร์จักรกรมจักรกรมอาจจะมีบ่มนองจังสัวดำสะใสรูปนี้สมชื่อจักรกรมสังมากลาเวง
ហើយមន្ត្រីរដ្ឋបាលតុលាការយកឯកសារជាកណ្ដាស់ដែលដាក់បង្ហាញចំពោះសាក់សីកាលពីខាងមុនឲ្យគាត់ពិនិត្យបន្តទៀតសូមជ័យលោកចក្រមសូមមកឡើងវិញOui, merci monsieur le président. បាទសូមអរគុណលោកប្រធានមុននឹងបន្តផ្ដល់វេទិកាទៅមេធាវីការពារក្តីខ្ញុំមានសំណួរសួរទៅលោកកៅចន្ទរាបាទលោកសាក់សីលោកស្ដាប់ខ្ញុំឮទេបាទស្ដាប់បានឮហើយចឹង Oui.Merci monsieur Kevchandra. បាទសូមអរគុណលោកសាស្ត្រីដែលបានត្រឡប់មកប្រាស្រ័យកម្មនៅថ្ងៃនេះ។បាទជាបឋមខ្ញុំសូមចោទសំណួរតាក់ទងទៅនឹងសមាជិកបុគ្គលិកនៅអន្តិសន្តសុខតែក្រាំងតាច័ន្ទនៅពេលដែលលោកជាប់ឃុំឃាំងនៅទីនោះ។លោកបាននិយាយថាមន្ទីរនោះត្រូវបានដឹកនាំដោយអាចារ្យឆេនហើយលោកក៏បាននិយាយពីអនុប្រធានគាត់ផងដែរតើហើយលោកអាចផ្ដល់ការបញ្ជាក់បំភ្លឺបន្ថែមទៀតទេថាមានសមាជិកប្រមាណដែរបុគ្គលិកប្រមាណដែរមានអ្នកយាមប្រមាណអ្នកដែរហើយរចនាសម្ព័ន្ធមន្ទីរសន្តិសុខនោះយ៉ាងម៉េចដែរសមាជិកបុគ្គលិកនៅក្នុងមន្ទីរឃុំឃាំងក្រាំងតាច័ន្ទខ្ញុំមិនបានស្គាល់អស់ទេហើយក៏មិនបានរាប់ឲ្យបានគ្រប់ចំនួនថាមានប៉ុណ្ណេះប៉ុណ្ណោះដែរខ្ញុំស្គាល់តាអាចារ្យឆេនមួយដែលជាអ្នកសាកសួរផ្ទាល់ហើយនឹងម្នាក់ទៀតឈ្មោះដាំមិនដឹងតកូលអីទេដែលជាអ្នកវាយសម្លាប់ហើយអ្នកដែលជួយវាយសម្លាប់ខ្លះទៀតក៏ខ្ញុំអត់ស្គាល់ទេដែរSi vous connaissez pas leur nom est-ce que vous pouvez nous dire leur man squal ឈ្មោះគាត់ទេទាំងអាចផ្ដល់ចំនួនបុគ្គលិកអ្នកដែលធ្វើការនៅមន្ទីរសន្តិសុខនឹងបានទេអត់ស្គាល់ឈ្មោះគាត់ទៅតែចំនួនហ្នឹងក៏ខ្ញុំមិនបានដឹងចំនួនថាប្រមាណដែរOr ce qui vous concerne vous avez indiqué que vous étiez détenu vous avez été amené à effectuer un certain nombre de tâches លោកធ្លាប់ធ្វើការងារមួយចំនួន de travaux pour កិច្ចការមួយចំនួនសម្រាប់មន្ទីរសន្តិសុខនោះឧទាហរណ៍បើសិនជាខ្ញុំមិនច្រឡំទេលោកបានប្រាប់ថាលោកបានណែលើកអូសណែសាកសពហើយយកទៅកប់តើត្រឹមត្រូវដែរឬទេពិតប្រាកដណាស់ដែលយើងបានអូសសាកសពយកទៅកប់នោះហើយអ្នកដែលជួយអូសសាកសពយើងនោះបើសាកសពនោះច្រើនមានគ្នាជាង10នាក់ទៅអូសាកសពនោះតិចមានគ្នា7 8នាក់អញ្ចឹងទៅតែចំនួនទាំងអស់នៅក្នុងមន្ទីរនោះយើងអត់បានដឹងទេសុំទោសEst-ce qu'on vous a demandé d'effectuer d'autres ឲ្យលោកធ្វើការងារផ្សេងទៀតទេទោះបីជានៅក្នុងមន្ទីរសន្តិសុខនឹងក៏ដោយនៅក្រៅក៏ដោយគេមានឲ្យលោកធ្វើការងារអីផ្សេងពីនឹងទេងាររបស់ខ្ញុំក្រោយពីជាប់បាន10ថ្ងៃជាងក្រន់តែជញ្ជូនអាចដែលអ្នកទោសអាចដាក់នៅក្នុងពេលជាប់ខ្នោះនោះយកទៅចាក់ក្នុងពាងហើយនឹងទឹកនោមទៅប៉ុណ្ណឹងទេEst-ce que vous étiez le seul qui était là lok che neak toh ta mneak kut dael ke aoy tveu ka ngie robiep nang rư ko mien neak toh phseing tiet dael tveu ka ngie phseing utihot doch che tveu ka nou knong phnaik phseing phseing utihot doch teu khang chong phau ay che daem no kalai chong phau kom tha lai neak toh tou biet ban ay tou tveu ka ay គ
គេមិនដែលឲ្យយើងឆ្លងកាត់ទៅទីនោះទេត្រឹមតែយកអាចទឹកនោមទៅចោលនៅក្នុងពីងដែលគេទុកពីង3នៅកន្លែងខាងជើងហ្នឹងគឺគ្មានធ្វើការអីទៀតទេអ្នកទោសEst-ce que vous avez vu ou est-ce que vous avez souvenez avoir vu les enfants, les adolescents travailler au centre de la détection de l'enfant charme? Est-ce que vous avez vu les enfants, les adolescents travailler au centre de la détection de l'enfant charme? Est-ce que vous avez vu les enfants, les adolescents travailler au centre de la détection de l'enfant charme? Est-ce que vous avez vu les enfants, les adolescentsEst-ce qu'il y avait des enfants qui effectuaient des tâches comme par exemple balayer, nettoyer, qui allaient éventuellement travailler à l'extérieur, faire des travaux, garder des enfants ?តែយប់ឡើងនៅតែគេយកមកដាក់ខ្នោះតដែលឲ្យទៅខ្វៀលគូមានខ្លះដែរEn ce qui vous concerne, est-ce que dans la journée, vous étiez libéré de vos entraves? Comment ça se passe? Est-ce que vous étiez libéré de vos entraves? Est-ce que vous étiez libéré de vos entraves? Oui, je suis libéré de vos entraves. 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 Je suis libéré de vos entravesនឹងទឹកនោមយកទៅចាក់ទុកនៅក្នុងនោះទេJ'aimerais maintenant vous poser des questions ce qui concerne បាទខ្ញុំសូមចោទសំណួរមួយចំនួនតាក់ទងទៅនឹងទស្សនៈកិច្ចមួយដែលលោកបានលើកឡើងគឺទស្សនៈកិច្ចរបស់លោកនួនជាថាលោកនួនជាគាត់មកមើលហំទីសន្តិសុខកាន់តែច័ន្ទEst-ce que vous souvenez à peu près si c'était au début de votre séjour à Kongshan, plutôt vers la fin de votre séjour, c'était avant la libération de votre séjour à Kongshan, ou c'était avant la libération de votre séjour à Kongshan? Je suis allé à la fin de votre séjour à Kongshan. Je suis allé à la fin de votre séjour à k o nដែលចេញពីពួកលន់នល់ទៅដល់ក្រាំងតាច័ន្ទទេតាជាទៅទីនេះVous avez été vous-même le témoin direct de cette venue. C'est quelque chose que l'on vous a dit. Quand vous êtes venu, vous avez lu que vous avez parlé. Quand vous avez été dans le monde de la grande chambre, vous avez été dans le monde de la grande chambre. Vous avez été dans le monde de la grande chambre. Vous avez été dans le monde de la grande chambre. Vous avez été dans le monde de la ជើងមកយើងមើលឃើញចម្ងាយប្រហែលជា70ទៅ80ម៉ែត្រខំសម្លឹងដើម្បីចង់ឲ្យស្គាល់តាជានឹងដែរព្រោះឬគេថាតាជាមិនដែលស្គាល់មកគាត់យើងមើលតាមប្រហោងជញ្ជាំងតែខ្ញុំមើលតាមប្រឡោះទ្វារEst-ce que vous nous donnez des indications de distance? Vous êtes témoin, vous étiez près de cette fente? Comment vous avez pu voir? Comment vous avez pu voir?
nhóm chìm rìa bái tha nhóm bà man bị cúc tóc lại anh ta chia bà chỉ chất sắp rồi chất sắp mai Est-ce que vous vous souvenez du nom personnel qui ont indiqué que c'était Tachir? Dal prab lok tha nong ai Tachir nou dak ot ma kwat ma meul no ta neak na ke neak ban prab lok no neak prab lok tha kwat ma no neak da prab mo keu bat rohot tang pi mon dang chi ke slap lu ke roh de ពេលខ្ញុំចាញ់ពីមន្ត្រីឃុំខាំងនោះមកគឺអត់ដែលជួបគេរហូតហើយក៏ពេលដែលជាប់នោះគ្រាន់តែដឹងថាគេហ្នឹងជាកម្មាភិបាលរបស់ពួកខ្មែរក្រហមដែរតែក៏មិនដឹងគេឈ្មោះអីទេC'était des gardes?ជាពួកគាត់ជាអ្នកយាមឬក៏ជាអ្នកទោសដែរដែលគាត់ប្រាប់លោកថាគាត់មកមើលអ្នកដែលជាប់គុកជាមួយគ្នាអ្នកដែលជាប់ខ្នោះជាប់គ្នាហ្នឹងEt vous souvenez de leur nom? Ce n'est qui est le chum chmuh pou kwat de neak toh nong chmuh ay dae? Quelle fonction ils avaient? Ay angkal no kwat mien muk ngi ay dae? Jeung ot dal skwal ke pi mun mo te knong pel dae ma chop chmuoy khnia nang ka jeung ot ban suoh chmuh ke dae ma dang ke chmuh ay te.Donc ces prisonniers qui étaient avec vous, ils ont Jang neak toh dae nou chmuoy lok nung kwat ban tha da tam palah chiang nung ban prab tha nung hai chi ta chi chang men ne tam chlah pa haung chiang ba ke prab tha no na da mo chang ol khwan khwat nung khu ta chi tae ko ot pi ngai pi tha ta nuon chi ai chang ko ot dae ot mien ngai ta kaul ri khu tha ngai ta chmuoh ta chiEt pour vous, Tachia, c'est la même personne ou Tachia, hay dang nuon chia, ni kal no, jepo lok nung ku monuh ta muoy de, rư ko monuh pi neak phseng khnia. Khnyom mon skol Tachia tang pachabon ni, tang pi ataita mo ku mon dang tha Tachia nung chia na nu teBien, vous avez indiqué que vous aviez rencontré Nuon Chia dans une seconde occasion. Vous avez dit que c'était un moment où il y avait eu la projection d'un film et une représentation par un cirque chinois. Est-ce que vous confirmez cela? បាទខ្ញុំអត់ភ្លេចសោះពីព្រោះតាជានឹងឡើងថ្លែងសន្ទរកថាខ្លីមួយហើយខ្ញុំចាំពាក្យគាត់តែ2 3ម៉ាត់ប៉ុណ្ណោះទេថាប្រទេសកម្ពុជាយើងសពថ្ងៃនេះជាប្រទេសកសិកម្មឥឡូវនេះយើងកែប្រែឲ្យខ្លីទៅជាកសិឧស្សាហកម្មខ្ញុំចាំពាក្យគាត់តែប៉ុណ្ណឹងទេEst-ce que vous pouvez nous dire à peu près à quel moment cet événement a eu lieu? Lok a chimriep chun tla ka ban de tha ka banchang khsai phiepyon hai nang samdai sia ni ban kaet laeng nou pel na dae paha pahael ot mien banchang khsai phiepyon tha samdai sia
ែខ្ញុំក៏អត់ដឹងថ្ងៃខែឆ្នាំអីដែរចាំមិនបានទេអាហ្នឹងហ្នឹងទេLorsque vous avez été entendu nou pel dal sa cha kram som ket ban su chamlai rok luk aekasa 3553 an che phasa barang 00 50 70 84 lok ban nyei doich to te ni khnyom ban khoei nuon chea neu chong chnam 1976 neu pe da khnyom teu meul khsae phiep yun hai nang ka samdaing sieak neu khae Takaew dael pel nu nuon chea ban thveu sandrakatha baek riyak pe phae chea 10 niti neak samdaing sieak satthiya chon chea chen hai nyei chea phasa chen sandrakatha robos lok nuon chea đôi to tới ni dương chia cả sẽ có dương nâng cài prai và tê dương tới chia và tê cả sẽ ưu xa hạ cầm chẳng nhóm xua thả ta ni cứ chia cả trong trăm rồi bỏ hờ lúc tế là vậy là lúc bàn gì vậy thế rồi lúc mà chúng ta phải cắt bạc trái tế កាលប្រឆេទក្នុងពេលដែលខ្ញុំនិយាយពេលគេទៅសាកសួរនៅគេហដ្ឋានរបស់ខ្ញុំថ្មីនេះគឺពេលនោះមកដល់ឥឡូវនេះក៏ពេលយូរដែរហើយខ្ញុំចាស់ហើយខ្ញុំភ្លេចភ្លាំងដែរប៉ុន្តែពេលនោះដែលខ្ញុំនៅចងចាំគឺខ្ញុំប្រាប់គេឥឡូវខ្ញុំភ្លេចEst-ce que vous savez si ce cirque chinois est venu plusieurs fois à Takaew? Dans le cirque, il y a des gens qui ont été venus à Takaew. Quand il y a des gens qui ont été venus à Takaew, ils ont été venus à Takaew. Et ils ont été venus à Takaew. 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 Ils ont été venus à Takaew.Bien, donc pour que ce soit noté, j'indique que figure au dossier un document D366/7/1/305. Il s'agit d'une revue qui s'appelle le Campuchia démocratique.កម្ពុជាប្រជាធិបតេយ្យដំណឹងពីប្រទេសកម្ពុជាLRN គឺជាភាសាបារាំងគឺ S000012468 គឺមាននិយាយអំពីក្រមសៀករបស់ប្រទេសចិននៅក្នុងតំបន់នៃកម្ពុជាប្រជាធិបតេយ្យជាច្រើនហើយមានការនិយាយពីការទស្សនកិច្ចក្នុងតំបន់ផ្សេងផ្សេងអាឡាកូអឺតឧទាហរណ៍ដូចជាការទស្សនកិច្ចនៅលីបូនៅថ្ងៃទី25វិច្ឆិកាឆ្នាំ1978ជាដើមមីស្យូគ្យូឆាន់ដារ៉ាលោកកៅចន្ទរាតើលោកបានជួបមេដឹកនាំរបស់កម្ពុជាជាតិថៃផ្សេងទៀតទេទោះជាមុនឬក៏ក្រោយថ្ងៃរំដោះក៏ដោយនៅក្នុងឃុំបរាយដែលខ្ញុំចាញ់ពីផ្ទះកំណើតរបស់ខ្ញុំទៅមេដឹកនាំតាក់ពោះមានតែតាមុខមួយទេដែលគាត់ចុះទៅការដ្ឋានគឺទៅត្រួតពិនិត្យកន្លែងបូមទឹកកន្លែងជីកបលាយហ្នឹងខ្ញុំបានជួប
Est-ce que vous souvenez avoir déclaré au Bien. Je note cependant peut-être que c'est une incompréhension, mais je note que dans le même document dont j'ai fait état tout à l'heure, dans le document 3/5353, vous avez écrit dans la même page, donc pas une référence spécifique. Je n'ai rencontré d'autres personnes que le grand-père Mok, mais j'ai rencontré M. Yang-Sari entre 1967. Il était professeur de littérature à l'école Shamron Chia. Je n'ai jamais mentionné ça. Alors, je précise que le déclaration dont je fais état ont été recueillies le 12 mars 2008. Voilà, je n'ai pas d'autres questions à poser, monsieur le ministre, je vais maintenant rendre la parole à la commission. Thank you, Mr. President. Good morning. I'm hesitant at the moment. I'm not sure. Now, with this witness. ខ្ញុំតាមបសុណ្ណានេះអាចនឹងបង្ហាញជារូបថតតែម្ដងដើម្បីសួរទៅសាក់សីរូបនេះបាទមិនច្នេះទេយើងជាប់តែម្ដងចូលជាមួយសាក់សីថ្មីតែម្ដងដូច្នេះលោកប្រធានខ្ញុំ
Merci, Monsieur le Président. Juste pour bien comprendre la procédure, j'avais l'impression de peut-être me tromper que la défense de Nunchi avait terminé de poser ses questions, qu'il était désormais temps pour la défense de Tokyo sans prendre de poser des questions. Donc je voulais simplement comprendre ce qui se passe. Est-ce que vous redonnez la parole à la défense puisque vous avez interrogé le témoin, notamment sur un nouveau document auquel il semblerait logique que l'ensemble des parties puissent éventuellement s'exprimer sur ce nouveau document. Ça paraît normal. Ou est-ce que vous considérez que vous ne donnez la parole qu'à la défense de Nunchi sur la base de ce nouveau document? C'est juste pour bien comprendre les procédures que nous respectons dans cette salle de l'audience. Je suis nouvelle et j'avoue parfois avoir du mal à comprendre l'ordre de parole des différentes parties et comment le fait que la Chambre pose des questions a ensuite un impact sur la façon dont la parole est distribuée à nouveau entre les parties. Je vous demande simplement une clarification d'ordre général pour que nous comprenions quand la Chambre prend la parole et quel est l'impact de cette prise de parole sur la parole des parties. Merci, Monsieur le Président. Tout d'abord, pour souligner qu'il est exceptionnel que le juge a été nommé. ជាផ្សេងហ្នឹងគឺតាក់ទងទៅនឹងការធ្វើទស្សនកិច្ចឬក៏ការជួបគ្នារវាងសាក់សីនិងនួនជាដោយសារមូលហេតុនេះហើយបានយើងបានផ្ដល់វេទិកាទៅក្រុមការពាររបស់លោកនួនជាវិញនោះហើយយើងមិនគិតថាយើងមិនផ្ដល់វេទិកាទៅអ្នកភាគីផ្សេងទៀតទេ I just have one question to the defense of Mr. Nunchia. And in particular, obviously, thinking while you were talking. So in order to clarify, it was clear that any further questions should be restricted to anything which might come up after Judge Levin's questioning. So given that, what facts exactly are you purporting to prove with, I guess, this document? គឺឯកសារមួយនេះតើគោលបំណងពិតគាត់សួរដើម្បីពាក់ព័ន្ធទៅអង្គហើយដើម្បីស្វែងរដ្ឋាភិបាលសាក់សីរូបនេះអាចស្គាល់នៅស្គាល់កម្មអភិបាលណាម្នាក់ក្នុងឱកាសណាមួយនៅក្នុងរូបថតនេះដែរឬក៏អត់ហើយអ្វីដែលខ្ញុំព្យាយាមចង់បង្ហាញឲ្យឃើញនោះគឺខ្ញុំសូមឲ្យមានគោលការណ៍ណែនាំពិតប្រាកដក្នុងការសួរតទល់គ្នា submission that we submitted to the judge. In this case, I have a question, another question to the witness. Witness, ខ្ញុំ ក៏ សួរ ទៅ សាក្សី ផង ដែរ លោកស្រីសូមជួយសូមលោកសាក់សីសូមជួយរំលឹកប្រាប់ពីអាយុលោកម្ដងទៀតមើលបច្ចុប្បន្ននេះខ្ញុំអាយុ
80 ឆ្នាំ គាត់ I would like to know if you have ខ្ញុំចង់ដឹងថាតើលោកធ្លាប់មានបទពិសោធន៍ឬក៏លោកជួបប្រទះបញ្ហានៃការចងចាំមានន័យថាការបាត់បង់ការចងចាំណាមួយដែរទេក្នុងរយៈពេលថ្មីថ្មីនេះខ្ញុំចូលមកក្នុងវ័យ75មក80នេះខ្ញុំបាត់បង់ការចងចាំច្រើនណាស់លោកស្រីសុំទោសIs this about things that have happened long ago? Ka bat ka chong cham ni bat ka chong cham dae mien tang pi mun yu long la ma hoy rư ko bat ka chong cham thmey thmey ni Or do you remember? Do you tha bat bong ka chong cham rueum dae chuop knong atayta kal rư ko bat bong no ka chong cham no rueung dae lok teup chuop proteah ne pel thmey thmey pi mun ក៏រឹតតែបាត់បង់ការចងចាំបច្ចុប្បន្ននេះកូនខ្ញុំងាក់ពីបញ្ញាជួនកាលឃើញមុខវាក៏មិនដឹងថាឈ្មោះអីផងទៀតនឹងបាត់បង់អញ្ចឹងលោកស្រីសុំទោសThis is just a wrap-up question. Has this become Basom su banchop tae mdaong tha ta knong ryak pel 6 chnam chong kroy ni keu ket ba lok tha 6 chnam keu 2008 rohot mo 2008 keu chea ryak pel dae lok phdal kaich samphias chong kroy rohot mo tol chnam 2014 6 chnam ខ្ញុំបាទស្ដាប់សំណួររបស់លោកអត់តាន់បានច្បាស់លាស់ទេIn this case I'll just repeat what you yourself told us. You said that the Lord ban chamrum chun ong chamrum chamrat tha nou ayu 75 lok chap dam ban bong ka chong cham ke no ayu chap pi 75 ke ryak pel bhai che 5 chnam kon long teu nih ta tram trou teបាទមិនមែនបាត់ឈឹងក្នុងពេល75មក80នេះទេវាបាត់បន្តិចម្ដងបន្តិចម្ដងតាំងពីវ័យចូលមក6មក7អញ្ចឹងមកណាទៀតបាទ Thank you. No further questions. សូមអរគុណលោកសាក់សីលោកប្រធានខ្ញុំអស់សំណួរហើយអញ្ជើញរាជរងអន្តរជាតិព្រះញារងអន្តរជាតិសូមអរគុណលោកប្រធានយើងមិនជំទាស់ទៅនឹងការស្នើសុំបង្ហាញរូបថតនេះទេបើសិនអង្គជំនុំជម្រះគិតថាមានសារៈប្រយោជន៍ប៉ុន្តែយើងខ្ញុំមានការផ្ដល់មតិមួយចំនួនពាក់ព័ន្ធទៅនឹងតម្លៃនៃផុសតាងទីមួយថាតើរូបថតទាំងនេះវាមកពីវីដេអូដែរឬក៏យ៉ាងណាហើយវាមានគុណភាពវាយ៉ាងម៉េចដែរដូច្នេះសំណើរបស់ខ្ញុំគឺចង់ឲ្យមានតម្លៃភវនិយហេតុតកតងទៅនឹងផុសតាងក្នុងការបង្ហាញឯកសារនេះរូបថតមួយចំនួនឃើញថាมันមានគុណភាពល្អទេនេះក៏ពាក់ព័ន្ធទៅនឹងតម្លៃភវនិយហេតុនៃផុសតាងនោះដែរin our submission more ដូច្នេះសំណើសុំរបស់យើងខ្ញុំគឺថា his evidence is to a large extent related to what he was told មិនដឹងថារូបថតនៅវាពាក់ព័ន្ធទៅនឹងអ្វីដែលគាត់និយាយឬក៏យ៉ាងណាហើយថាតើរូបថតនេះរូបថតពាក់ព័ន្ធទៅនឹងការដែលគាត់បញ្ជាក់ថាគាត់បានឃើញដែរឬក៏អត់នោះទេខ្ញុំសូមឆ្លើយតបទៅវិញយ៉ាងខ្លីលោកប្រធានas you know there are ដែលលោកស្រីចៅក្រមបានដឹងហើយយើងមានគោលការណ៍ណែនាំតឹងរឹងក្នុងការយករូបថតមកសួរតតាំងជាមួយនឹងសាស្ត្រស័យបើសិនណាយើងបង្ហាញជាខ្សែវីដេអូកាន់តែបញ្ហាកាន់តែធ្ងន់ធ្ងរទៅទៀតហើយដោយសារតែដូចលោកនិយាយអញ្ចឹងគុណភាពវាមិនច្បាស់លាស់យើងឃើញមានប្រពន្ធមួយសំតុកមានរូបថតមួយចំនួនគឺថាយើងឃើញអ្នកដើរតាមលំដាប់លំដោយគេថតយ៉ាងដូចនេះឯង
possibly lead to Not having any probative value as to the recognition by the witness of the person that he knew. I'm happy to sit down with the prosecution to come up with better images. This is our first attempt. I think it was very well done. But of course, at this moment, we are depending on the subjects that we have. If there is better material, I'm happy to ធ្វើការតាំងសំណួរតែម្ដងយើងយករូបថតណាដែលយល់ឃើញថាមានគុណភាពល្អៗដើម្បីយកមកសួរដល់សាកសីរូបនេះបាទអរគុណច្រើនដល់អនុញ្ញាតហើយមុនក្រុមជីសម្រាប់ការយកឯកសាររូបថតយកទៅជូនសាកសីពិនិត្យ He shouldn't turn around. សត្វតែពិនិត្យមើលសិនទៅហើយបានមកចត់ទៅហើយរងចាំការស្ដាប់តាំងសំណួរពីសំណាក់មេធាវីការពារក្តីបន្តិចទៀតនេះ Thank you, President. My question is, can you identify បុគ្គលណាម្នាក់នៅក្នុងរូបថតនេះហើយបុគ្គលដែលជាពិសេសលោកយល់ថាជានួនជាដើម្បីបង្ហាញជូនអង្គជំនុំជម្រះបានទេសំទោសនោះខ្ញុំមើលរូបថតទាំងដប់នេះអត់ស្គាល់នរណាម្នាក់ទេនេះព្រោះមើលមិនច្បាស់ផងដែលភ្នែកខ្ញុំក៏ស្វាងហើយនៅនឹងហើយអត់ចង់ចាំបានទេមិនដឹងជានរណាជានរណាទេរូបថតទាំងអស់នេះអត់ស្គាល់ទេសំទោស Mr. Witness, do you have glasses with you, or do you use glasses? Look, Prao Vanta đây thì hai lần này lúc miền Vanta chụp một chụp mũi khuôn thì. Vanta nhắm chụp mà phần đặc biệt trong mũi mình chụp mắt đây thì. Ở sau chụp mắt thì hai mà giang tiết nhắm nước thà úp thọt. Nì mũi mình score thằng nào nào mình đẹp và hai lần nào mình đẹp có đấy đấy. One last remark, Mr. President. I actually see now that our
chúng nuôi trong cõi lục thiên ខ្ញុំអាចយកជារូបថតហ្វូតូកូពីនេះអាចមានគុណភាពល្អជាងរូបថតអាម៉ាញ់មិញលោកប្រធានដូច្នេះសុំការអនុញ្ញាតបង្ហាញរូបថតដើមគឺថាលើកដំបូងលើកទី1ដូច្នេះខ្ញុំមានគុណភាពល្អសុំការអនុញ្ញាត បាទ បញ្ចប់ នីតិវិធី បង្ហាញ ចូល បង្ហាញ រូបថត នេះ ត្រឹម នេះ ចុះ សូម ប្រកាស វិធានការ ជូន ទៅ ក្រុម មេធាវី កាពី ក្តី លោក ខៀវ សំផន បាទ សូម អរគុណ លោក ប្រធាន សូម គ្រប់ អង្គ សវនាការ សូម ជម្រាប សួរ លោក សាក់សី កាលពី ថ្ងៃ ច័ន្ទ យើង បាន បញ្ចប់ នៅ ត្រង់ ចំណុច តាក់ទង ទៅ នឹង វត្តមាននៃការឃុំខ្លួនរបស់លោកនៅក្រាំងតាចាន់ហើយនៅពេលនោះយើងមានចំណុចដែលត្រូវបកស្រាយទាក់ទងថាលោកបានត្រូវជាប់ឃុំរយៈពេល 29 ថ្ងៃក៏ប៉ុន្តែមានចំណុចខ្វែងគ្នាត្រង់ថាតើចាប់ពីពេលណាដល់ពេលណាបាទហើយជាចម្លើយចុងក្រោយរបស់លោកលោកបានឆ្លើយថាលោកមិនបានចាំច្បាស់ពីពេលវេលានោះទេហើយលោកបាន ពិភាក្សាជាមួយនឹងគ្រួសាររបស់លោកនឹងកូនរបស់លោកផងដើម្បីកំណត់ថាតើពេលណាដែលជាពេលវេលាលោកជាប់ឃុំនៅក្រាំងតាចាន់នោះតើលោកចាំចំណុចនេះបានទេតាមការត្រឡប់មកពីក្រាំងតាចាន់វិញក្រុមគ្រួសារខ្ញុំបានកត់ត្រាថាចំនួន 29 ថ្ងៃ ហើយខ្ញុំគិតទៅថា 29 ថ្ងៃនេះខ្ញុំទៅជាប់នៅកបីព្រៃពាក់កណ្ដាលផ្លូវនោះមន្ទីរមួយសាកសួរផងដែរ5 ថ្ងៃនឹងខ្ញុំចាំតែ 29 ថ្ងៃវានៅសល់ 29 ថ្ងៃទេក្នុងក្រាំងតាចាន់ហើយកូនប្រុសខ្ញុំច្បងវាគិតថាប្អូនប្រហែលជាជាប់នឹងពីក្នុងឆ្នាំ 1975 ដែរប៉ុនក្នុងខែ មីលីចុងខែមីលីហើយដល់ខែមេសាបែកទូទាំងប្រទេសបានប្រហែលជាជាង10ថ្ងៃប្រហែលតែឡប់មកវិញមកផ្ទះវិញខ្ញុំសូមជម្រាបជូនបាទដូច្នេះការចងចាំនេះមិនមែនជាការចងចាំរបស់លោកទេគឺជាការចងចាំរបស់កូនរបស់លោកតើអញ្ចឹងត្រឹមត្រូវទេ បាទពិតប្រកបដោយលោកមានប្រសាសន៍ហើយព្រោះថាខ្ញុំមានអីកត់ត្រានឹងការចងចាំទៅបានទៀតនៅក្នុងមន្ទីរឃុំខាំងគ្មានតែខ្មៅដៃគ្មានអីផងសម័យនោះអត់បិចសរសេរទេសុំទោសទៅបាទសូមអរគុណលោករៀបអំពីពីពេលណាដែរលោកអាចជម្រាបបានទេ ខ្ញុំមានពេលវេលាមួយដែលខ្ញុំចាំបានទៀតណាក្រោយពេលរៀបអំពីពីពីខ្ញុំមកធ្វើបុណ្យនាំភរិយាខ្ញុំមកធ្វើបុណ្យពាក់កណ្ដាលសាសនាដែលសម្ដេចនរោត្តមសីហនុលោកចាប់ដើមធ្វើហើយនឹងសម្ដេចជួនណាតលោកនេះខ្ញុំក៏ទៅថ្វាយបង្គំគ្រូសម្ដេចជួនណាតនឹងខ្ញុំចាំថាប៉ុណ្ណឹងទេទៀតលោកស្រាវស្រាវតាមនឹងចុះបាទបុណ្យពាក់កណ្ដាលសាសនាគេធ្វើពីកាលទៅ 7 ថ្ងៃ 7 យប់ បាទសូមបាទជម្រាបបាទសូមអរគុណបាទបាទឥឡូវខ្ញុំសូមពិភាក្សាពីរឿងក្រាំងតាចាន់ទៀតដោយសារលោកធ្លាប់បាននៅមន្ទីរក្រាំងតាចាន់ហើយតាមសម្ដីចុងក្រោយបាញ់មិញនេះលោកថាលោកអាចស្នាក់នៅឬក៏ជាប់ឃុំនៅមន្ទីរក្រាំងតាចាន់នឹងរយៈពេល 24 ថ្ងៃបាទខ្ញុំចង់ដឹងថាតើ មន្ទីរក្រាំងតាចាន់នោះមានអាគារចំនួនប្រមាណដែរអាគារសម្រាប់ដាក់អ្នកទោសលោកអាចបញ្ជាក់បានទេបាទអាគារដែលអ្នកទោសជាប់គុកជាប់ខ្នោះរាល់យប់រាល់ថ្ងៃតែម្ដងយកមកនៅក្នុងមន្ទីរហ្នឹងគឺតែមួយទេដែលដាក់គុកបាទលោកបញ្ជាក់អាគារមានតែមួយទេខ្ញុំឃើញមានភាព
មិនច្បាស់លាស់មួយទាក់ទងទៅនឹងទំហំអគារពីព្រោះនៅក្នុងឯកសារដែលលោកបានឆ្លើយមុនថាអគារនោះមានទំហំ6ម៉ែត្រគុណនឹង20បាទហើយមានពេលខ្លះកាលពីពេលសាកសួរនៅក្នុងអង្គជំនុំជម្រះនេះលោកឆ្លើយថាប្រហែលជា3ម៉ែត្រទៅគុណនឹង20ដូច្នេះលោកអាចបញ្ជាក់ថាទំហំពិតប្រាកដជាទំហំមួយណាបាទសំទោសការស្មានដោយយើងមើលឃើញអញ្ចឹងมันស្មានបានត្រឹមត្រូវទេពាក្យថាស្មានគឺខុសខ្លះត្រូវខ្លះហើយខ្ញុំប៉ាន់ទៅប្រហែលជា3ម៉ែត្រទេនឹង20ម៉ែត្រថាអញ្ចឹងចាស់ក្រោម20បាទទៀតបាទសូមអរគុណលោកអាចបញ្ជាក់ពីសន្តាននៃទីតាំងអាគារដែលលោកថាមានទំហំ3ម៉ែត្រគុណនឹង20ហ្នឹងទេវាសង់យ៉ាងម៉េចបណ្ដោយថ្ងៃទៅតឹងថ្ងៃឬក៏មានស្ថានភាពបែបម៉េចលោកអាចរៀបរាប់លម្អិតតិចបានទេបាទអាគារនោះជញ្ជាំងស្លឹកដូងសង់ផ្ទាល់ដីហើយប្រក់ស្លឹកខាងក្នុងជញ្ជាំងដែលមានស្លឹកដូងហ្នឹងគេបន្ទាក់លួសបលាហ្នឹង3ជាន់ខាងលើក៏បន្ទាក់3ជាន់ដែរកំពស់មួយក្បាលយើងទៅហ្មងហើយខាងក្រោមយើងអង្គុយហ្នឹងក៏មានលួសបលាដែរមិនដឹងប្រមាណជាន់ទេអាហ្នឹងខ្ញុំមើលខាងលើហ្នឹងឃើញថាគេបន្ទាក់3ជាន់កាលាហ្នឹងស្ទើរតែញឹកណាស់បាទហើយជម្រាបលោកផងដែរដើម្បីចូលរួមវេទនាក្នុងពេលនោះខាងក្រោយដែលយើងដេកទៅហ្នឹងកូនថ្បែងមានកំហខ្លាំងតែមិនមែនក្តារទេយកមកដាក់ឲ្យយើងដេកបើជា4 5ដើមទេសម័យហ្នឹងចកើចនៅពេញកំហថ្បែងហ្នឹងខាងនោះក៏ចឹងដែរហើយក្តារយើងមានក្តារពីរប្រទេសហ្នឹងសម្រាប់គេដើរចែកបាយហ្នឹងគេដាក់ខ្នោះជើងយើងជាប់ហើយហូបម៉ាយក៏ជាប់ខ្នោះជុះអាចក៏ជាប់ខ្នោះជុះនោមក៏ជាប់ខ្នោះសូមជ្រាបជូនសូមអរគុណបាទសូមអរគុណអលមិញលោកបញ្ជាក់ថាដំបូលស្លឹកលោកអាចបញ្ជាក់បានទេថាជាស្លឹកអ្វីដែរបាត់ដំបូលស្លឹកថ្នោតទៀតមើលទៅយើងមើលពីក្រោមទៅឃើញស្លឹកថ្នោតពីលេជាកដបកដបប្រក់បាទបាទអរគុណតាអគារនោះសង់ជាលក្ខណៈបណ្ដោយថ្ងៃឬក៏ទៅតឹងថ្ងៃបាទអគារនឹងបណ្ដោយថ្ងៃទេខាងកើតនេះមានដើមស្នួលមួយនៅសពថ្ងៃទេហើយខាងលិចហ្នឹងគឺដើមស្នាយមួយនឹងគុំរស័យស្រុកបាទសូមអរគុណហើយខ្ញុំបានស្ដាប់លោកបាក់ឆ្លើយជាមួយនឹងលោកចក្រមឡាវែងអំបញ្ញមិញតាកតងទៅនឹងចំនួនបុគ្គលិកដែលធ្វើការនៅក្នុងមន្ទីរក្រាំងតាច័ន្ទថាលោកអត់បានចាំចំនួនទេតើលោកអាចចាំថាអ្នកណាជាមេដឹកនាំជាប្រធានមន្ទីរក្រាំងតាច័ន្ទនៅពេលដែលលោកជាប់ឃុំនៅពេលនោះដែរទេនេះដោយការសន្និដ្ឋានដែរមិនដឹងជាមេធំគេក៏ប្រកបខ្លួននៅណាក៏មិនដឹងដែរប៉ុន្តែអ្នកសាកសួរចម្លើយនោះគឺអាចារ្យឆេនមោះឆេនអាចារ្យឆេនបាទលោកចង់មានប្រសាសន៍ថាអាចារ្យឆេនម្នាក់ដែលបានសួរចម្លើយលោកនៅកបីព្រៃនោះមែនទេបាទថ្ងៃទៀតគេមកសួរនៅកបីព្រៃដល់ខ្ញុំទៅដល់ក្រាំងតាច័ន្ទគឺឃើញគេនៅនឹងទៀតបាទអញ្ចឹងគេវត្តមានជានិច្ចកាលប្រហែលជានៅក្រាំងតាច័ន្ទហ្នឹងហើយបាទពួកគេនៅនឹងជាប់បាទសូមអរគុណលោកអាចចាំឈ្មោះអ្នកណាទៀតដែលលោកបានដឹងថាជាមេធម្មអ្នកនៅក្នុងមន្ទីរក្រាំងតាច័ន្ទហ្នឹងដែរទេបាទ
បាទឈ្មោះតាដាំនឹងជាអ្នកវាយប្រហារអីទៅណាអ្នកណាក៏ខ្លាចតែជីតាដាំនឹងដែរបាទប៉ុន្តែលោកអត់អាចបញ្ជាក់ថាឈ្មោះដាំនេះជាមេធំនៅក្រាំងតច័ន្ទទេតើលោកអាចបញ្ជាក់ទេឬមួយក៏យ៉ាងណាលោកអាចបញ្យល់បន្ថែមបន្តិចមកបាទតាដាំខ្ញុំមិនអាចបញ្ជាក់ថាគាត់ជាមេបានទេទៀតពីព្រោះថាបែក17មេសាទៅតាដាំនឹងគាត់គេឲ្យទៅជឿអ្នកទោះវិញដែរគេឲ្យទៅកាប់ដីតបូកហែកចឹងដែរបាទបាទសូមអរគុណតាកតងនឹងចំនួនអ្នកទោះនៅក្នុងអាគារលោកបានរៀបរាប់ថាមានចំនួនប្រហែលជា40ទៅ45នាក់ខ្ញុំចង់សួរបញ្ជាក់បន្ថែមថាតើក្នុងរយៈពេល24ថ្ងៃដែលលោកនៅមន្ទីរក្រាំងតាច័ន្ទនោះមានការផ្លាស់ប្ដូរបែរថាចំនួនចេញនិងចំនួនចូលដូចមួយដាច់ដែរលោកអាចចាំបានទេបាទការផ្លាស់ប្ដូរនៅកន្លែងហ្នឹងជានិច្ចកាលហើយទៀតមិនមែនជាប់រហូតទេបាទសូម្បីខ្ញុំហ្នឹង24ថ្ងៃនៅកន្លែងហ្នឹងតែប៉ុណ្ណឹងទេក៏អត់ដែលបានតទៅទៀតតែមិនដឹងជានរណាផ្លាស់ប្ដូរទៀតទេប៉ុន្តែក្នុងសម័យដែលខ្ញុំនៅមានការផ្លាស់ប្ដូរចំណិចមានការស្លាប់ក្នុងមន្ទីរហ្នឹងចំណិចដែរបាទអញ្ចឹងជាផ្លាស់ប្ដូរទៅមិនមែនជាប់នៅនរណឹងទេបាទបាទសូមអរគុណលោកអាចបញ្ជាក់ពីចំនួនផ្លាស់ប្ដូរនេះបានទេចំនួនចេញហើយនិងចំនួនចូលថ្មីនេះមានជាទូទៅមានចំនួនប្រមាណអាចគិតជាភាគរយបានយើងគិតមិនបានទេជួនកាលក៏បាត់ឃើញ5នាក់ទៅឃើញ5នាក់ប្លែកមកឬ10នាក់ប្លែកមកទៀតឬបាត់10នាក់ទៅឃើញ2នាក់ប្លែកមកទៀតនឹងអ្នកជាប់គុកក្រោយសួរចម្លើយឲ្យបាត់ក៏មានក្រោយសួរចម្លើយឲ្យមានក៏មានបាទចុះបើយើងគិតជាសរុបប្រចាំថ្ងៃឬក៏ប្រចាំសប្តាហ៍វិញអ្នកដែលបាត់ឬអ្នកដែលចូលថ្មីនោះមានចំនួនប្រមាណដែរលោកអាចបញ្ជាក់បានទេបាត់បញ្ជាក់ជូនមិនបានទេពីព្រោះថាការចាញ់ចូលដូចខ្ញុំជម្រាបសូមវាអត់ប្រក្រតីបាទបាទសូមអរគុណខ្ញុំចង់សួរលោកនៅពេលដែលលោកជាប់នៅក្រាំងតាច័ន្ទនេះដដែលលោកបានឆ្លើយកន្លងមកថាគេបានសួរលោកខ្ញុំចង់ដឹងថាតើគេសួរលោកប្រមាណដងនៅពេលដែលលោកជាប់ក្នុងរយៈពេល24ថ្ងៃណាបាទឃើញមនុស្សដដែលនឹងសួរខ្ញុំនឹងដោយចាឆេននឹងនៅក្បីព្រៃម្ដងទៅដល់មន្ទីរនោះសួរ3ដងទៀតចឹងបាទបាទសូមអរគុណសួរ3ដងសួរក្នុងរយៈពេលថ្ងៃតែមួយឬក៏រំលងមួយថ្ងៃពីរថ្ងៃបានសួរម្ដងទៀតមិនមែនសួរពេលតែមួយទេចឹងណាបាទគេរលឹកឃើញសួរថ្ងៃណាគេហៅសួរទៅបាទគេរលឹកឃើញថ្ងៃណាគេហៅសួរទៅសុំទោសបាទសូមអរគុណមិញលោកបានបញ្ជាក់ថាឈ្មោះចាឆេនជាអ្នកសួរលោកលោកមានចាំថាមានអ្នកផ្សេងទៀតជាអ្នកសួរលោកទេបាទឃើញតែម្នាក់ហ្នឹងទេដែលសួរខ្ញុំដែលសួរគេគ្រប់គ្នាក៏ខ្ញុំអត់ដឹងដែរបាទសូមអរគុណតាកតងទៅនឹងរណ្ដៅសាកសពលោកបានបញ្ជាក់ថាលោកបានចូលរួមជីក
ចំនួន8រណ្ដៅខ្ញុំចង់ដឹងថាតើការជីកនេះលោកសំដៅទៅដល់ការជីករອບឆ្អឹងរອບលលាក្បាលដែលលោកបានរອບឃើញថាចំនួន 10,000 ជាងនោះឬមួយក៏លោកបានចូលរួមជីកដើម្បីកប់សាកសពរណ្ដៅដែលសម្រាប់កប់សាកសពនោះអ្នកដែលទើបចូលទៅថ្មីនោះមានកម្លាំងកំហែងគេចេះតែឲ្យជីកបន្តណាជីកបន្តហើយដែលវាយកប់ដាក់នោះក៏ចេះតែវាយកប់ដាក់បន្តអញ្ចឹងដែរណាមិនចំសំណួរទេលោកមេធាវីតាំងសំណួរថាថ្មីម្ដងទៀតដើម្បីឲ្យគាត់ឆ្លើយស្ដាប់សំណួរឲ្យយល់ហើយឆ្លើយឲ្យចំសំណួរបាទសូមអរគុណសំណួររបស់ខ្ញុំខ្ញុំចង់បញ្ជាក់ថាលោកជាអ្នកជីករណ្ដៅដើម្បីកប់សាកសពនៅពេលដែលសាកសពស្លាប់ឬមួយក៏លោកជាអ្នកជីកកកាយយកឆ្អឹងដែលចេញពីរណ្ដៅនោះឬក៏ទាំងពីរសូមលោកបញ្ជាក់បាទទាំងការជីកកប់ក៏ជាមួយពួកអ្នកតោដែរហើយការជីកឡើងវិញក៏ខ្ញុំបានរួមជីកដែរបាទសូមអរគុណលោកអាចបញ្ជាក់ពីទំហំរណ្ដៅដែលលោកបានជីកដើម្បីកប់នោះទេកាលដែលយើងជីកយើងអត់បានដឹងទំហំទេចេះតែជីកតាមគេវាស់ដីឲ្យជីកទៅណាតែដល់ពេលយើងគាស់ក៏រណ្ដៅនៅសពថ្ងៃនឹងដែរទេប្រហែលជា3ម៉ែត្រ4ជ្រុងជម្រៅ2ម៉ែត្រ3ម៉ែត្រ2ម៉ែត្រ4ជ្រុងជម្រៅ1ម៉ែត្រកន្លះអញ្ចឹងទៅមិនដូចគ្នាទេបាទសូមអរគុណទំហំទាំង8រណ្ដៅដែលលោកបានជីកនោះមានទំហំបហៈបហាយគ្នាឬមួយក៏មានទំហំតូចធំជាងគ្នាច្រើនលោកអាចបញ្ជាក់បានទេពេលដែលយើងជីកយកឆ្អឹងខ្មោចឡើងវិញទំហំឃើញថាអត់ដូចគ្នាទេខ្លះក៏ធំខ្លះក៏តូចខ្លះក៏ជ្រៅខ្លះក៏រាក់បាទលោកអាចបញ្ជាក់ធំបំផុតប៉ុណ្ណាហើយទូចបំផុតទំហំប៉ុណ្ណាបាទរណ្ដៅដែលធំបំផុតនោះមានត្រឹម4ម៉ែត្រ4ជ្រុងនិងតូចបំផុតគឺ2ម៉ែត្រ4ជ្រុងបាទសូមអរគុណកាលពីថ្ងៃទី2ខែកុម្ភៈកន្លងទៅនេះនៅក្នុងបន្ទប់សាមណាការនេះនៅម៉ោង15និង16នាទី.49លោកបានឆ្លើយបញ្ជាក់អំពីចំនួនមនុស្សស្លាប់នៅក្នុងរណ្ដៅដែលលោកបានប្រមូលបានហើយលោកបានរកឃើញថាមានចំនួន1000អាចសំទោស1000013នាក់ហើយចំនួននេះគឺក្រោយពីការបាត់បង់ដោយសារមានការយកចេញពីអ្នកស្រុកហើយឬក៏សត្វឆ្កែដែលបានពំចេញទៅក្រៅបាត់ខ្លះផងតើលោកនៅបញ្ជាក់ថានេះជាចំនួនពិតប្រាកដទេបាទចំនួនដែលគាត់ឃើញខ្ញុំសន្និដ្ឋានក្នុងចិត្តថាมันពិតប្រាកដសំទោសខ្ញុំសួរថាតើជាចំនួនដែលលោកបានរាប់ច្បាស់លាស់ពិតប្រាកដថាឃើញចំនួន10013លលាក្បាលនេះដែរទេ
បាទលលាក្បាលនេះដែលយើងរាប់ហើយនោះគឺពិតប្រាកដហើយចា៎បាទសូមអរគុណមិនទេលោកមេលោកតំណាងសាប្រញ្ញាបាទលោកជំទាស់ជំទាស់នៅពេលសាក់សៃមិនទាន់ឆ្លើយតែលោកមានមតិយោបល់អ្វីទៅកុំឲ្យការឡើងនឹងទៅជាការក្រាន់ទៅជាការរំខានរបស់ដល់អង្គជនជំរះប៉ុណ្ណោះគួរបីព្រមការប្រុងប្រយ័ត្នសាប្រញ្ញារងអន្តរជាតិសូមអភ័យទោសលោកប្រធានដើម្បីបញ្ហាបតិជនចំនួនទូរលេខនេះគឺមិនមែនទូរលេខឲ្យដោយសាស្ត្រីទេគឺ12 PM គឺមានចំនួន 12,132 នាក់នេះជាទូរលេខដែលសាស្ត្រីបានផ្ដល់អញ្ចឹងតទៀតលោកមេទេវីបាទសូមអរគុណលោកប្រធានសូមអនុញ្ញាតបង្ហាញឯកសារ D22/13.70.2ដែលមាន EON ជាភាសាខ្មែរ00527797ជាភាសាអង់គ្លេស314056អត់សុំទោសអត់សុំទោសលោកប្រធានដោយសារឯកសារនេះអត់មានជាភាសាអង់គ្លេសទេឬក៏ភាសាបារាំងខ្ញុំចង់សួរបញ្ជាក់ទៅលើចំណុចមួយដែលនេះជាអត្ថបទរបស់អ្នកស្រាវជ្រាវម្នាក់ឈ្មោះញៀនសុជាតិចេញពីទស្សនវិដ័យស្វែងរកការពិតផ្នែកប្រវត្តិសាស្ត្រនិងការស្រាវជ្រាវដែលអត្ថបទនោះបានចេញលេខ60នៅខែធ្នូឆ្នាំ2004ដែលមានចំណងជើងអ្នកទោសគុកក្រាំងតាច័ន្ទដែលមានលើកសម្ដីមនុស្សម្នាក់ជំជិញតំណាងថាប្រញ្ញាអន្តរជាតិ Apologies for the interruption. We didn't get the document number. សូមអរគុណចំពោះការសូមអោយមេធាវីលើកឡើងពីលេខឯកសារឡើងវិញដោយសារយើងមិនមានឯកសារនេះទេសូមបញ្ជាក់ D22/13.70.2បាទខ្ញុំសូមបញ្ជាក់ EON ជាភាសាអង់គ្លេស00527800នៅក្នុងអត្ថបទនេះខ្ញុំសូមអានជូនដកស្រង់គុកក្រាំងតាច័ន្ទមានទីតាំងនៅទួលមួយក្នុងភូមិក្រាំងតាច័ន្ទឃុំគូស្រុកត្រាំកក់ខេត្តតាកែវគុកនេះគឺជាផ្នែកមួយនៃការកាន់កាប់និងដឹងឮរបស់សមមិត្តចិត្តជឿនហៅមកដែលជាលេខាភូមិភាគនិរតីតាមការស្រាវជ្រាវរបស់មជ្ឈមណ្ឌលឯកសារកម្ពុជាប្រជាជនចំនួន1045នាក់ត្រូវឃុំឃាំងធ្វើទារុណកម្មនិងសម្លាប់ចោលនៅក្នុងគុកនេះលោកសាក់សីលោកស្ដាប់សម្ដីដកស្រង់របស់ខ្ញុំបាញ់មិញបានទេបាទស្ដាប់បានទេបាទខ្ញុំសូមបញ្ជាក់ឡើងវិញអ្នកស្រាវជ្រាវម្នាក់នេះ
បានលើកឡើងពីចំនួនអ្នកទោសដែលត្រូវស្លាប់ឬក៏ត្រូវសម្លាប់នៅមន្ទីរឃុំឃាំងក្រាំងតាចាននោះគឺចំនួន1045អ្នកខ្ញុំចង់សួរថាតើលោកអាចមានការឆ្លើយតបយ៉ាងម៉េចទៅនឹងការរកឃើញរបស់អ្នកស្រាវជ្រាវម្នាក់នេះដែរទេពីព្រោះថាវាមានចំនួនខុសគ្នាពីចំនួនដែលលោកបានបង្ហាញជូនអង្គជំនុំជម្រះខ្ញុំដូចជាមិនយល់អំពីពាក្យគេថានឹងសោះពីព្រោះពេលខ្ញុំវាយនៅពួកគេវាយមនុស្សដាក់យើងអត់ដឹងចោះតែដល់គាស់ឡើងមិនទាន់អស់រំដៅទេប៉ុន្តែឃើញ10000អ្នកជាងទៅហើយក្បាលរលាក្បាលមនុស្សហ្នឹងហើយដល់គេថាអញ្ចឹងខ្ញុំដូចជាមិនយល់ទេបាទសូមអរគុណតែខ្ញុំសូមបញ្ជាក់ត្រឡប់ទៅវិញតកតូននឹងការជីករំដៅក្នុងអំឡុងពេលដែលលោកជាប់ឃុំរយៈពេល24ថ្ងៃនៅក្រាំងតាចាន់លោកបានចូលរួមជីករណ្ដៅចំនួនប្រមាណដែរបាទខ្ញុំបានចូលរួមជីករណ្ដៅ4ខាងកើតផុតបាទបាទលោកមានបានជួយកាយកប់រណ្ដៅនោះវិញទេបាទខ្ញុំបានជួយកប់គេតែម្ដងទៀតពោះថាដងវាធំខាងកើតផុតខាងជើងផុតដងធំជាងគេជ្រៅគេហៅយើងអ្នកទោះនឹងចាញ់ទៅទាំងអស់ទៅជួយកប់គេទៀតបាទចុះដល់ពេលក្រោយរំដោះ1979លោកបានទៅកាយរណ្ដៅមួយនោះវិញទេបាទរណ្ដៅនឹងដែលខ្ញុំច្បាស់លាស់ជាងគេស្គាល់ប្រកបទីតាំងជាងគេក៏ខ្ញុំកាយមុនគេដែរទៀតបាទអរគុណរណ្ដៅនោះមានទំហំប៉ុណ្ណាលោកអាចបញ្ជាក់បានទេបាទរណ្ដៅខាងជើងផុតខាងកើតផុតនេះទំហំ4ម៉ែត្រ4ជ្រុងទៀតជម្រៅជម្រៅ3ម៉ែត្របាទអរគុណលោកមានបានរាប់ចំនួនលលាក្បាលដែលយកចេញពីរណ្ដៅមួយនឹងដោយឡែកទេបាទពេលរាប់គឺរាប់គូបទាំងអស់ទាំងអ្នកដែលចាំរាប់នោះគឺលោកគេជូនក្បាលមកបានប្រមាណលោកចាំរាប់គាត់ប៉ុណ្ណឹងចឹងរាប់គូបទាំងអស់ដែលលើកបានសពនឹងបានក្រោយនឹងមកប្រជាមួយអាទិត្យបានយើងប្រមូលក្បាលយកដាក់លើរៀនមួយក្រោយពីពេលបាត់ខ្លះទៅហើយបាទសូមអរគុណខ្ញុំសូមលោកមិនមាននៅទំនួលច្រើនទេនៅសល់ប្រហែលជា15នាទីទៀតលោកធានបាទអរគុណហើយឡើងនេះដល់ពេលសំត្របសម្រាប់ហើយអញបេះប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង 10:30 នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការអំណាការមន្ត្រីរដ្ឋបាលតឡាការត្រួតពិនិត្យផ្ដល់កន្លែងសម្រាប់នៅបន្ទប់ទងចាំសម្រាប់សាក់សៃដល់សាក់សៃនិងមន្ត្រីអង្គការ GPO នៅក្នុងចុងពេលឈប់សម្រាប់នឹងឲ្យអញ្ជើញគាត់ត្រឡប់មកកាន់កន្លែងផ្ដល់សកម្មភាពនៅក្នុងបន្ទប់សំណាការនេះវិញហើយបានមុនអង្គជំរះចូលមកកាន់អាសនៈនៅវេលាម៉ោង 10:30 នាទីសម្រាប់ចុះសូមអញ្ជើញក្រុមឈរ